សួស្តីអ្នកដែលក្នុងបណ្ដាញសង្គមទាំងអស់គ្នាខ្ញុំចង់ចែកដីខ្លះទាក់ទងទៅនឹងការប្រើប្រាស់ទូរស័ព្ទ iPhone ដែលភាគច្រើនទទួលរងនៅការឡើងកម្ដៅឬក៏ដើរយឺតអីចឹងទេយើងមានវិធីសាស្ត្រដ៏ខ្លីដែលយើងអាចធ្វើឲ្យវា clear នៅ cache បាន clear នៅ history បានបាទ very fresh ឡើងវិញអញ្ចឹងចាំតាមដានទាំងអស់គ្នាខ្ញុំនឹងបង្ហាញនៅក្នុងទូរស័ព្ទហើយធ្វើយ៉ាងខ្លីបំផុតហើយងាយបំផុតជាជំហានដំបូងយើងចូលទៅក្នុង setting យើងចូលមក setting បាទហើយយើងរកពាក្យថា accessibility ហើយយើង scroll មកក្រោមមកយើងឃើញពាក្យថាយកពាក្យ assistive type មកពេលយើងបើយើងឃើញនេះបាទអញ្ចឹងបន្ទាប់ពីយើងបានបើកនៅ assistive type នេះហើយយើងចេញមកវិញមកចេញមកធម្មតាមកហើយយើងក៏ចូលទៅក្នុង setting មួយសារទៀតបាទយើងយកពាក្យ general បាទចុចលើ general បន្ទាប់ពីចុចលើ general យើង scroll ចុះមកក្រោមយើងឃើញពាក្យថា shutdown យើងចុចលើ shutdown ពេលយើងចុចវាចេញបែបនេះពេលវាចេញបែបនេះយើងកុំបិទវាបាទយើងចុចនៅលើ assistive type នេះយើងចុចមកប៉ុកមកវាចេញចេះពេលវាចេញអញ្ចឹងយើងចុចលើ home បាទប៊ូតុង home នេះចេះជាប់មកបាទវាចេញរបៀបនេះបាទតែប៉ុណ្្នឹងឯងតែប៉ុណ្្នឹងគឺមានន័យថាទូរស័ព្ទដែលយើងបើកអ៊ីនធឺណិតយើងបើក Facebook យើងបើកសង្គមផ្សេងហ្នឹងវាធម្មតាបច្ចេកវិទ្យាពេលបើកវាទុកគេហៅថា file អត់ប្រយោជន៍បាទមានតែទុកfile ណាដែលវា support ណាបាទអញ្ចឹងនៅក្នុងវីដេអូនោះមានតែប៉ុណ្្នឹងហើយសូមអរគុណទាំងអស់គ្នាបានជួយតាមដានបាទបងប្អូនពេញចិត្តនៅវីដេអូជួយ like ជួយ subscribe ផងបាទអរគុណច្រើននៅជួបគ្នានៅឱកាសក្រោយអរគុណច្រើន